សួស្តីអឺថ្ងៃនេះសូមដោះអាវទេដោយសារតែក្រោយផ្ទះខ្លួនឯងតែចឹងទៅអឺក្រោយស្អស់ដែរសំឡេងនំនេះគឺជានុយបឆោតនេះដងស្ទួយមួយទៀតតែខ្ញុំសម្រាប់បបក់នេះសម្រាប់បបក់អញ្ចឹងនុយបបក់ហើយនិងនុយស្ទួយខុសគ្នាបាទនោះតែពងស្ទួយនោះគឺនុយស្ទួយយើងស្ទួយធម្មតាហើយនេះយើងបបក់ហើយចាំមើលមើលខ្ញុំសាកបបក់មើលតើវា មិនដែរបានឬមិនបានមិនដឹងទេមិនដឹងថាបានអីប៉ុន្តែມັນដឹងថារួចថ្លៃនុយនេះអត់ទេនុយនេះគឺជានុយបិឆោតបោះថៃតែនៅម្ពឹងក៏មានលក់ដែរគឺក្រោមស្ពានច្បារអំពើឬក៏នៅម្ដុំមេភ្លើងបាទហើយមួយប្រហែលជា4 ដុល្លារទៅ5 ដុល្លារគ្រាន់តែនុយហ្នឹងណាអញ្ចឹងបើវាដាច់អីស្ដាយដែរឥឡូវចាំមើលខ្ញុំបបក់លេងមើលមើលមិនដែរបាទ đòn nó vẹn tích đại ra đòn thì mẹ bập bọ chẳng thì vẹn bữa bán thùng thì vừa ớt đấy ớt đây thì này cầm lăng mà vẹn mà nó cũng vẹn phải giữa 7 mét 4 mét đó phải giữa 4 mét đòn đấy
Hát bài đồ đã phải không đang không?